ចំពោះទី13ចូលឲ្យគ្រប់ទាំងមនុស្សចុះចូលនឹងរាជការតបិតគ្មានអំណាចណាទីលើកតែមកពីព្រះគឺព្រះទ្រង់បានតាំងពួកលោកទាំងនោះឲ្យមានអំណាចបានជាអ្នកណាដែលតាំងខ្លួនទាស់នឹងអំណាចនោះក៏ទាស់ទៅទឹងនឹងបញ្ញត្តិនៃព្រះដែរហើយអស់អ្នកដែលទាស់ទៅទឹងនោះនឹងត្រូវទោសជាមិនខានតបិតពួកអ្នកមើលមិនមែនជាសក្តិស្នែងខ្លាចដល់ការល្អទេគឺដល់ការអាក្រក់វិញ តើអ្នកចង់រួចពីសេចក្តីស្នែងខ្លាចចំពោះអំណាចនោះឬទេបើដូច្នោះចូលប្រព្រឹត្តល្អចុះនោះលោកនឹងពោសរសើរដល់អ្នកហើយតបិតលោកជាអ្នកបម្រើរបស់ព្រះសម្រាប់សេចក្តីល្អដល់អ្នកប៉ុន្តែបើអ្នកប្រព្រឹត្តអាក្រក់នោះត្រូវខ្លាចវិញតបិតលោកមិនមែនស្ពីតដៃជាអិតអំពើទេពីព្រោះជាអ្នកបម្រើរបស់ព្រះគឺជាអ្នកសម្រាប់សងសឹកដើម្បីនឹងនាំសេចក្តីក្រោធរបស់ព្រះមកលើអ្នកណាដែលប្រព្រឹត្តអាក្រក់ ដូច្នេះត្រូវឲ្យចុះចូលមិនមែនដោយព្រោះតែសេចក្តីក្រោធប៉ុណ្ណោះគឺដោយព្រោះបញ្ញាចិត្តផងដោយហេតុនោះបានជាអ្នករាល់គ្នាត្រូវបង់ពន្ធដែរពីព្រោះលោកទាំងនោះជាភ្នាក់ងាររបស់ព្រះសម្រាប់នឹងត្រួតត្រាការនោះឯងជានិច្ចដូច្នេះចូលសងដល់លោកទាំងនោះតាមដែលអ្នកចម្ពាក់ចុះគឺឲ្យបង់ពន្ធខ្លួនដល់លោកណាដែលត្រូវទទួលបង់ពន្ធកុយដល់លោកណាដែលត្រូវទទួលខាងពន្ធកុយត្រូវមានសេចក្តីកោតខ្លាច ចំពោះលោកណាដែលគួរកោតខ្លាចហើយត្រូវគោរពប្រណិបត្តិដល់លោកណាដែលគួរគោរពដែរកុំឲ្យចំពាក់អ្វីដល់អ្នកណាឡើយចំពាក់បានតែសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកប៉ុណ្ណោះត្បិតអ្នកដែលស្រឡាញ់ដល់គេនោះបានធ្វើសម្រេចតាមក្រឹត្យវិន័យហើយពីព្រោះបុត្រដែលថាកុំឲ្យផិតឲ្យសោះកុំឲ្យសម្លាប់មនុស្សឲ្យសោះកុំឲ្យលួចឲ្យសោះកុំឲ្យលបឲ្យសោះហើយបើមានបញ្ញត្តិណាទៀតនោះក៏រួមគ្នា មកក្នុងពាក្យមួយម៉ាត់នេះឯងដែលថាចូលស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងសេចក្តីស្រឡាញ់មិនដែលធ្វើអាក្រក់ដល់អ្នកជិតខាងឡើយដូច្នេះសេចក្តីស្រឡាញ់ជាកិច្ចសម្រេចតាមក្រឹត្យវិន័យហើយត្រូវប្រព្រឹត្តដូច្នោះដោយដឹងពីវេលាថាដល់ម៉ោងនឹងភ្ញាក់ពីដេកហើយត្បិតឥឡូវនេះសេចក្តីសង្គ្រោះបានមកជិតបង្កើយជាជាងការជឿងទើបនឹងជឿនោះយប់យូរណាស់ហើយថ្ងៃក៏ជិតរះដូច្នេះយើងត្រូវ ដោះចោលអស់ទាំងការរបស់សេចក្តីងងឹតចេញហើយពាក់គ្រឿងសឹករបស់ពន្លឺវិញត្រូវឲ្យយើងដើរតាមដែលគួរគប្បីដូចជាដើរនៅពេលថ្ងៃមិនមែនដោយស៊ីផឹកលេងល្បែងឬមានស្រីញីឬដោយឈ្លោះប្រកែកនឹងឈ្នានីសនោះឡើយគឺត្រូវប្រដាប់ខ្លួនដោយព្រះអម្ចាស់យេស៊ូគ្រីស្ទវិញហើយកុំឲ្យផ្គត់ផ្គង់ដើម្បីនឹងបំពេញសេចក្តីបងប្រាថ្នាខាងឯសាច់ឈាមឡើយ